ប្រធានបតនាងខ្ញុំនាពេលនេះនៅបង្ហាញជូនអំពីសេចក្តីព្រៀងច្បាប់ស្តីពីច្បាប់សមាគមនិងអង្គការមិនមែនរដ្ឋាភិបាលតើហេតុអ្វីចាំបាច់បង្កើតច្បាប់នេះឡើងមកដល់ពេលនេះតើសេចក្តីព្រៀងច្បាប់មួយនេះដំណើរការដល់ណាហើយដើម្បីជៀសការតែច្បាប់សូមអញ្ជើញទស្សនិកជនតាមដានទស្សនាដោយតទៅ គម្រោងនៃការពីក្តីកម្ពុជាជាអង្គការក្រៅរដ្ឋាភិបាលមួយដែលមានអាយុកាលចន្ទភ័យឆ្នាំហើយតាំងពីពេលត្រូវបង្កើតឡើងនៅថ្ងៃទី15ខែមីនាឆ្នាំ1994អង្គការមួយនេះបានដើរតួនាទីសំខាន់ក្នុងការផ្តល់សេវាផ្លូវច្បាប់ដល់មិនគិតកម្រៃដល់ជនក្រីក្រជាច្រើននៅក្នុងប្រទេសកម្ពុជា ប៉ុន្តែពីពេលនេះទៅមកទៀតអនាគតរបស់អង្គការមួយនេះក៏ដូចជាអង្គការក្រៅរដ្ឋាភិបាលជាច្រើនទៀតកំពុងស្ថិតនៅក្រោមសញ្ញាសួរពួកគេបានសម្ដែងក្តីកង្វល់អំពីសេរីភាពក្នុងលទ្ធភាពធ្វើប្រតិបត្តិការនៅថ្ងៃអនាគតដោយនិយាយថាវានឹងត្រូវស្ថិតនៅក្រោមការដាក់កំហិតច្បាប់ស្ដីពីសមាគមនិងអង្គការដែនក្រសួងមហាផ្ទៃកំពុងព្រៀងតាក់តែង ចំពោះខ្ញុំខ្ញុំថាដូចជាមិនចាំបាច់ទេក៏ប៉ុន្តែមានអ្នកជំនាញខ្លះគេលើកឡើងថាការចុះបញ្ជីហ្នឹងកុំឲ្យជាការចាប់បង្ខំសូមឲ្យអ្នករដ្ឋាភិបាលបើកសេរីភាពអភិជាប្រដ្ឋថាសូមឲ្យគេមានសេរីភាពហើយបើសិនគេចង់ចុះបញ្ជីឲ្យទៅជានិតិបុគ្គលអាហ្នឹងអាហ្នឹងយើងសូមឲ្យគេចុះបញ្ជីមករដ្ឋាភិបាលចុះដូច្នេះយើងកុំបង្ខំគេអញ្ចឹងឡើយមកយើងក៏ធ្លាប់លើកឡើងដែរបើសិនជាមិនចេញហើយយើងអនុវត្ត
ដែរក្នុងដំណាក់កាលនេះយើងឃើញថាក្រោយពីមានការបង្កើតទៅយើងឃើញមានការទាំងមកទឹះនៅគណិតមួយចំនួនរវាងអង្គការក្រៅរដ្ឋាភិបាលជាមួយនឹងក្រសួងក៏ដូចជារដ្ឋាភិបាលអំពីខ្លឹមសារនៃសេចក្តីព្រាងច្បាប់នេះការផ្ទៀងផ្ទើសគ្នាត្រង់ធ្វើនៅក្នុងមាត្រា6និយាយអំពីអង្គការសមាគមទាំងអស់ដែលធ្វើសកម្មភាពនៅក្នុងព្រះរាជាណាចក្រកម្ពុជានឹងត្រូវតែធ្វើការចុះឈ្មោះជាចាំបាច់បើសិនជាមិនបានចុះឈ្មោះទេគឺមិនអាចធ្វើសកម្មភាពបាននេះអង្គការមិនមែនរដ្ឋាភិបាលមិនមែនមានន័យថាគាត់មិនចង់បានច្បាប់ទេបន្តែគាត់ថាបើសិនយើងមានច្បាប់ត្រូវមានច្បាប់មួយដែលបង្កលក្ខណៈអំណោយផលដើម្បីឲ្យអង្គការមិនមែនរដ្ឋាភិបាលឬសមាគមក្នុងស្រុកក៏ដូចជាបរទេសដែរបន្តការចូលរួមការជួយអភិវឌ្ឍប្រទេសកម្ពុជា NGO លោកចាំបានច្បាប់មួយដែលគ្រប់គ្រងទូនីតិរបស់លោកដែលមតិខ្លះដែលគាត់និយាយថាមិនមានច្បាប់ NGO ទេល្អជាងហ្នឹងគឺគាត់បារម្ភអំពីបរិបទប្រទេសយើងនៃការអនុវត្តច្បាប់ឯឧត្តមលែងវីអគ្គនាយកនៃអគ្គនាយកដ្ឋានរដ្ឋបាលមូលដ្ឋានក្រសួងមហាផ្ទៃបានបំភ្លឺថាសេចក្តីព្រាងច្បាប់នេះរដ្ឋាភិបាលមិនមានគោលបំណងបិទសិទ្ធិសេរីភាពអង្គការឬសមាគមក្រៅរដ្ឋាភិបាលណាមួយនោះទេគ្រាន់តែចង់ធ្វើឲ្យមានបទដ្ឋាននិងលក្ខខណ្ឌច្បាស់លាស់នៅក្នុងការចុះបញ្ជីប៉ុណ្ណោះការរៀបចំច្បាប់នេះសំខាន់យើងក្នុងគោលបំណងដើម្បីពង្រឹងភាពជាដៃគូរវាងអង្គការមិនមែនរដ្ឋាភិបាលសមាគមជាមួយនឹងស្ថាប័ននានារបស់រាជរដ្ឋាភិបាលក្នុងការអភិវឌ្ឍក្នុងការកសាងប្រទេសជាតិទៅតាមហៅថាលក្ខណៈប្រជាធិបតេយ្យណាដែលបានកំណត់នៅក្នុងរដ្ឋធម្មនុញ្ញរបស់ព្រះរាជាណាចក្រកម្ពុជាយើងនោះផងដែរដំណើរការធ្វើសេចក្តីព្រាងច្បាប់ស្ដីពីសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលបានឆ្លងកាត់ផ្លូវដ៏វែងឆ្ងាយមួយចាប់តាំងពីឆ្នាំ1995មកម្ល៉េះក្នុងការចាប់ផ្ដើមព្រាងក្រសួងមហាផ្ទៃបានសហការជាមួយអ្នកជំនាញការច្បាប់របស់ការិយាល័យឧត្តមស្នងការសិទ្ធិមនុស្សអង្គការសហប្រជាជាតិប្រចាំកម្ពុជានៅក្នុងកិច្ចសហការនេះបានចងក្រងជាសេចក្តីព្រាងច្បាប់មួយដែលមាន10ជំពូកនិង35មាត្រាក្រៅមកទៀតក្រសួងមហាផ្ទៃបានពិនិត្យរៀបចំការសម្រួលឡើងវិញនៃច្បាប់នេះជាលើកទី2ដែលមានតែ8ជំពូកនិង29មាត្រានៅថ្ងៃទី9ខែសីហាឆ្នាំ2000គេបានដាក់ច្បាប់នេះជូនគណៈរដ្ឋមន្ត្រីពិនិត្យនិងសម្រេចបានតែ9មាត្រាប៉ុណ្ណោះហើយត្រូវផ្អាកទៅវិញដោយមានប្រតិកម្មពីសមាគមនិងអង្គការមួយចំនួននៅខែធ្នូឆ្នាំ2010ពង្រៀងច្បាប់លើកទី3ដែលមាន11ជំពូកនិង58មាត្រាត្រូវបានតាក់តែងហើយ
ក្នុងប្រតិកម្មនេះគឺថាមានចំណុចសំខាន់ខណ្ឌទី1គឺការចុះបញ្ជីបញ្ហាទី2ពាក់ព័ន្ធទៅនឹងបញ្ហារបាយការណ៍គាត់ក៏មានអនុសាសន៍ថានៅក្នុងការផ្ដល់សេវានេះសូមឲ្យមានឯកថាការអនុវត្តនៅពេលវេលានឹងឲ្យបានឆាប់រហ័សយើងនឹងពិនិត្យឡើងវិញថែមទៀតនៅអនុសាសន៍នេះហើយក៏ប្រហែលជានឹងមានចំណុចខ្លះនឹងក៏យើងបន្តពិនិត្យអ្វីដែលក្រៅពីអនុសាសន៍របស់អង្គការនិងសមាគមនោះ មកដល់ពេលនេះចំនួនសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលបានមកសុំចុះបញ្ជីឬសុំចុះអនុសារណៈមានប្រមាណជាង3000អង្គភាពការសុំចុះបញ្ជីនេះមិនមែនជាការចុះបញ្ជីផ្ដល់ឋានៈជានីតិបុគ្គលដល់សមាគមឬអង្គការមិនមែនរដ្ឋាភិបាលស្របតាមច្បាប់មួយណានោះទេគឺគ្រាន់តែជាការទទួលស្គាល់ការធ្វើសកម្មភាពបណ្ដោះអាសន្នរបស់សមាគមនិងអង្គការមិនមែនរដ្ឋាភិបាលរងចាំមានច្បាប់ ដូច្នេះទើបប្រធានពិបាកមានគោលបំណងបង្កើតច្បាប់នេះឡើងតែទោះជាយ៉ាងណាក៏មានអង្គការមួយចំនួនបានបញ្ចេញយោបល់ផ្ទាល់ផងដែរពាក់ព័ន្ធនឹងការបង្កើតច្បាប់នេះទេមួយចំនួនក៏គេមានដែរច្បាប់គ្រប់គ្រងអង្គការសមាគមហ្នឹងក៏ប៉ុន្តែគឺក្នុងគោលបំណងផ្ដល់អត្ថប្រយោជន៍ទៅដល់អង្គការសមាគមគេផ្ដល់ឲ្យអង្គការសមាគមណាដែលចុះបញ្ជីគឺទៅចុះបញ្ជីដោយសេរី ដោយសារតែមានការខ្វែងគំនិតគ្នារវាងសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលជាមួយនឹងរាជរដ្ឋាភិបាលលើចំណុចមួយចំនួននៃសេចក្តីព្រៀងច្បាប់នេះក្រសួងមហាផ្ទៃរួមជាមួយនឹងស្ថាប័នដែលពាក់ព័ន្ធក៏បានស្នើសុំសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនដើម្បីដកសេចក្តីព្រៀងច្បាប់នេះយកមកការចំណុចខ្លះៗបន្ថែមទៀតបន្ទាប់ពីមានការពិភាក្សាជាមួយសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលដោយនៅតែមានប្រតិកម្ម ពីបណ្ដាអង្គការមិនមែនរដ្ឋាភិបាលទាំងក្នុងប្រទេសនិងក្រៅប្រទេសមួយចំនួននោះក្រសួងមហាផ្ទៃនិងក្រសួងការបរទេសនិងសហប្រកាន់អន្តរជាតិក៏បានដកយកស្ដីព្រៀងច្បាប់នេះត្រឡប់មកវិញដើម្បីយើងធ្វើការពិនិត្យឡើងវិញណាហើយក្នុងគោលដៅធ្វើណាធ្វើការកែសម្រួលឲ្យថាអាចទទួល បន្ទាប់ពីមានការជជែកតវ៉ាគ្នាចំពោះសេចក្តីព្រៀងច្បាប់ស្តីពីសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលលើចំណុចមួយចំនួនដែលត្រូវកែតម្រូវខ្លះៗមានអង្គការសង្គមស៊ីវិលខ្លះក៏បានសំណូមពរដល់រដ្ឋាភិបាលផងដែរសំខាន់ផងយើងសូមឲ្យរដ្ឋាភិបាលអនុគ្រោះជាងទៅហើយមួយទៀតគឺបញ្ហាសំខាន់គឺយើងយោងទៅតាមរដ្ឋធម្មនុញ្ញរដ្ឋធម្មនុញ្ញដែលបានចែងថាប្រជាពលរដ្ឋកម្ពុជាទាំងពីរភេទហ្នឹងមានសេរីភាពក្នុងការប